ច្រើនមានជីវភាពក្រីក្របានបន្តរងចាំដំណើររះមកពីគណៈបកប្រជាជនកម្ពុជាក៏ប៉ុន្តែគ្មានអ្នកណាចេញមកទទួលឡើយជាហេតុធ្វើឲ្យក្រុមអ្នកតវ៉ាបានសម្រេចដើរដង្ហែក្បួនចេញពីកំណាត់ផ្លូវទល់មុខរដ្ឋសភាជាតិសម្ដៅទៅកាន់ផ្ទះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ្លាមនោះដែរគេឃើញមានកងកម្លាំងសមត្ថកិច្ច PM ជាច្រើនរយអ្នកដែលប្រដាប់ដោយខែលនិងដំបងឆក់បានចេញមករារាំងក្បួនដង្ហែរបស់ក្រុមអ្នកតវ៉ាជាហេតុធ្វើឲ្យមានការប៉ះទង្គិចគ្នារវាងសមត្ថកិច្ចនិងប្រជាពលរដ្ឋលោកសួនវិជការតំណាងក្រុមអ្នកតវ៉ាហៅការរារាំងនឹងការប្រព្រឹត្តអំពើហិង្សារបស់អាជ្ញាធរថាជារឿងដែលមិនអាចទទួលយកបានលោកបន្ថែមថាប្រជាពលរដ្ឋបានឡើងមកទីក្រុងភ្នំពេញនេះអស់រយៈពេលជាមួយខែហើយនឹងបានដាក់ញត្តិទៅកាន់ស្ថាប័នរដ្ឋាភិបាលជាច្រើនកន្លែងមកហើយដែរក៏ប៉ុន្តែគ្មានអ្នកណាអើពើជួយដល់ប្រជាពលរដ្ឋក្នុងសហគមន៍របស់លោកឡើយលោកបញ្យល់ថាការព្យាយាមដើរដង្ហែក្បួនទៅកាន់ផ្ទះរបស់លោកនាយករដ្ឋមន្ត្រីគឺជាជំរើសចុងក្រោយហើយអំបញ្ញមិញនេះយើងខ្ញុំក៏មានទទួលរងនឹងការប៉ះទង្គិចគ្នាហើយមានទទួលរងនឹងការរបួសខាងជីវរដ្ឋយើងខ្ញុំនឹងជាច្រើនអ្នកផងដែររហូតដល់មានកុមារទូចទូចឆក់ដោយសន្លប់ហើយម្ដាយនឹងអត់ដឹងថាកូននឹងសន្លប់ទេលោកអំសំអាតមន្ត្រីជាន់ខ្ពស់ផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអត់ហុកថ្លែងថាអញ្ញាធរហាក់មិនបានបង្ហាញឆន្ទៈក្នុងការស្វែងរកដំណោះស្រាយជូនដល់ប្រជាពលរដ្ឋឡើយលោកបន្ថែមថាប្រជាពលរដ្ឋគ្មានជំរឿអ្វីផ្សេងក្រៅពីការស្វែងរកអន្តរាគមន៍ពីប្រមុខរដ្ឋាភិបាលឡើយអញ្ចឹងហេតុអីរបស់គាត់មានសារកបាត់ហើយហេតុអីក៏អត់អាចទទួលបាននៅបានកម្មសិទ្ធិពីព្រោះមុននឹងចេញសារកបាត់មុននឹងចោះវោហវែងវាតលតែមានការវិនិច្ឆ័យហើយទទួលស្គាល់បានមានការចោះវោហវែងត្រឹមត្រូវអញ្ចឹងតើមានបាតុភិបអីនៅពីក្រោយនៃសន្តិភាពសេដ្ឋកិច្ចនេះបានជាខាងក្រុមហ៊ុននិងអាជ្ញាធរនឹងបានអនុវត្តទៅតាមបទជា001របស់រាជរដ្ឋាភិបាល